ភាពស្មោះត្រង់កាលណាបើមានភាពស្មោះត្រង់មនុស្សនឹងគឺចេះឲ្យតម្លៃអ្នកដទៃជុំវិញខ្លួនហើយក៏មិនចេះប្រមាថមើលងាយអ្នកណាដែរភាគច្រើនមនុស្សដែលស្មោះត្រង់ជាទូទៅគឺគោរពឲ្យតម្លៃគេណាស់ប៉ុន្តែបើសម្រាប់មនុស្សដែលមិនស្មោះត្រង់វិញភាគច្រើនគឺហត់ទឹកសម្លឹងកាធ្វើអ្វីគិតតែប្រយោជន៍ជាធំសែគប់មិត្តភ័ក្តិក៏មិនផ្ដល់តម្លៃឲ្យមិត្តភ័ក្តិត្រង់ត្រូវស្មោះត្រង់ដែរគឺឲ្យតម្លៃនៅត្រង់គេធ្វើប្រយោជន៍បានហើយចែករំលែកដល់ខ្លួនគឺពេញចិត្តតែប្រសិនបើគេធ្វើហើយมันមានប្រយោជន៍ដល់ខ្លួនទៅគឺមនុស្សដែលมันស្មោះត្រង់ភាគច្រើនគឺតែងតែវាយប្រហារគេប្រមាថគេមើលងាយគេมันឲ្យតម្លៃគេទេអញ្ចឹងទេភាពស្មោះត្រង់នេះគឺវាមើលមិនឃើញទេវានៅក្នុងសន្តានចិត្តមនុស្សយើងម្នាក់ម្នាក់ប៉ុន្តែអ្នកណាអ្នកណាក៏ចង់បានដែរមនុស្សភាគច្រើនចង់ឲ្យគេគោរពឲ្យតម្លៃខ្លួនប៉ុន្តែសម្រាប់ខ្លួនឯងវិញគឺមិនដែលឲ្យតម្លៃដល់អ្នកដទៃសូម្បីតែម្ដងក៏មិនមានដែរភាគច្រើនគឺចូលចិត្តគេងចំណេញលើគេហើយនឹងគិតប្រយោជន៍ខ្លាំងជាងគេជាងឯងដោយមិនមានភាពអៀនខ្មាស់មនុស្សដែលមិនស្មោះត្រង់អត់ខ្វល់ថាអ្នកណាពិបាកអ្នកណាវេទនាអ្នកណាកើតទុកអត់ខ្វល់សំខាន់គឺឲ្យតែបានប្រយោជន៍បានរៀបសការៈមនុស្សដែលមិនស្មោះត្រង់គឺតែងតែធ្វើអំពើថោកទាបជាច្រើនហើយមុខក្រាស់មិនខ្វល់អំពីអ្វីទាំងអស់សំខាន់ឲ្យតែបានមនុស្សប្រភេទនេះគឺមិនងាយនឹងមានញាតិទេមិនងាយនឹងមានញាតិមិត្តទេបើសិនជាមានញាតិមិត្តក៏ញាតិមិត្តគេរត់ចោលដែរភាគច្រើនគឺមនុស្សដែលមិនស្មោះត្រង់គឺតែលតោលតែលតោលហើយទីបំផុតគឺទៅជាបុគ្គលដែលនៅក្រៅសង្គមតែឯងអញ្ចឹងទៅអាហ្នឹងគឺមនុស្សមិនស្មោះត្រង់ដូច្នេះយើងកើតមកជាមនុស្សចេះឲ្យតម្លៃគេទៅវិញទៅមកទោះបីជាយើងរៀនបានខ្ពស់យ៉ាងណាក៏ដោយប៉ុន្តែយើងកុំប្រមាថមើលងាយអ្នកដែលរៀនបានតិចជាងយើងពីព្រោះពេលខ្លះអ្នកដែលរៀនបានខ្ពង់ខ្ពស់ក៏មិនប្រកាសថាល្អអ្នកដែលរៀនបានតិចតួចក៏មិនប្រកាសថាអន់អញ្ចឹងគុណភាពរបស់មនុស្សគុណតម្លៃរបស់មនុស្សខ្លាំងបំផុតគឺស្មោះត្រង់តែស្មោះត្រង់មួយម៉ាត់ហ្នឹងគឺមនុស្សហ្នឹងគឺវាល្អសពគ្រប់មានចន្លោះក៏វាតិចតួចប៉ុន្តែភាគច្រើនគឺល្អច្រើនជាអាក្រក់នេះគ្រាន់តែជាការក្រើនរំលឹកពីខ្ញុំកណាអាត្មាភាពភិក្ខុសង្ឃមណីលោកចន្ទថាសូមអរព្រះគុណនិងសូមអរគុណ